ំនឹងបងបន្តិចមកស្ងួនសូមនំនួនមើលឲ្យបានជាងមើលថានរណានៅត្រង់នេះមកមកយ៉ាងនេះអូនចាំបានទេមនុស្សដែលអូនធ្លាប់រួមក្តីស្នេហ៍ហើយរកក្បែរអូនជាយូរហើយបើសំឡឹងបងបន្តិចមកស្ងួនមុនពេលដែលវិចារសំលីទុំបែកគ្នាក៏មកអងចិត្តបងដឹងប្រកាសថាអូននឹងទៅហើយគ្មានផ្លូវថាអូននៅគិតឬខត់ចិត្តអូនបានទេថ្លៃបានចេញសំដីថាលាម្ដងទៀតកុំឲ្យសង្ស័យហើយសំឡឹងបងមកថ្លៃចរណៃបើអូនមិនអាណិតអូនគិតតែចង់ទៅទៅចុះថ្លៃបើពិសីអូនដាញ់មេតាប្រាំមួយមិនថាលីបើសិនជាអូនមិនសោកស្ដាយបើក្តីស្នេហ៍បងធ្វើឲ្យអូនណាយទៅឆោងឆាយកិច្ចពីបងសុំកៅស្រុកនួនឡងមេត្តាប្រាំផងថាស្នេហ៍ស្នងអង្គចិត្តហើយប្រាំផងថាស្នេហ៍ស្នងអង្គចិត្ត